សូមប្តីនឹងទៅមើលកន្លែងលក់ត្រីហើយអញ្ចឹងទៅគាត់ថាអីទេទៅមើលក៏ទៅមើលទៅតែកុំឲ្យទិញយកមកចិញ្ចឹមដោយសារតែលើកមុនហ្នឹងអារឿងចិញ្ចឹមត្រីហ្នឹងហើយពេលត្រីចេតទៅនឹងមានអីបងប្អូនអើយយំហើមភ្នែកប៉ិនក៏ដែរអញ្ចឹងគាត់ថាអញ្ចឹងឲ្យតែមើលទេនឹងហើយមានណាសន្យាជាសន្យានៅតែទទួលទិញយកមកចិញ្ចឹមតបានឥឡូវនេះបងប្អូនឃើញទេឥឡូវនឹងថែមការងារមួយមុខទៀតហើយគឺថាខ្លាចតែនេពេកឥឡូវនឹងដល់ម៉ោងដាក់ចំណីត្រីដល់ម៉ោងអង្គុយនិយាយជាមួយត្រីចេះតែមានមក